ទរទស្សនិកជនមន្ត្រីជំនាញគឺបានស្នើដល់ប្រជាពលរដ្ឋរួមជាមួយនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ស្ថាប័នទាំងរដ្ឋនិងខាងផ្នែកឯកជនគឺរួមជាមួយនឹងក្រុមហ៊ុនអង្គការដៃគូអភិវឌ្ឍន៍ចូលរួមលុបបំបាត់ចូលរួមបំផុសចលនាលុបបំបាត់ជំងឺអេដស៍នៅកម្ពុជានៅឆ្នាំ2025ពិសេសចូលរួមចំណែកនៅក្នុងសកម្មភាពត្រួតត្រងសុខផ្នែកសុខភាពស្មារតីផ្ដល់ក្តីស្រឡាញ់ដល់អ្នកផ្ទុកនិងអ្នកជំងឺអេដស៍អាចរស់នៅក្នុងភាពថ្លៃថ្នូរស្មើមុខស្មើមាត់ពុំមានការរើសអើងនៅក្នុងសង្គមជាតិមានប្រសាសន៍នៅក្នុងពិធីប្រារព្ធទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដស៍មួយធ្នូឆ្នាំ2022ក្រោមប្រធានបទធ្វើឲ្យមានសមភាពនៅថ្ងៃទី9ធ្នូនៅសាលាស្រុកដងតុងលោកជំទាវយូសកុនអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការនិងជាប្រធានក្រុមការងារអេសរាជនឆ្នាំថ្នាក់ជាតិនៅសាថ្នាក់សាខាខេត្តកំពតបានគូបញ្ជាក់ថាវាជាមោទកភាពសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលរាជរដ្ឋាភិបាលបានគ្រប់គ្រងការរីករាលដាលនៃមេរោគឆ្លងនានារួមទាំងមេរោគអេដស៍បានល្អប្រសើរខណៈដែលកម្ពុជាបានបើកប្រទេសពេញលេញឡើងវិញដើម្បីស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចនៅក្នុងបរិបទនៃជំងឺ COVID-19 លោកជំទាវវិជ្ជបណ្ឌិតបានស្នើគ្រប់ភាគីពាក់ព័ន្ធទាំងអស់ពិសេសប្រជាពលរដ្ឋត្រូវចូលរួមបញ្ចប់នៅអេដស៍នៅឆ្នាំ2025និងធ្វើឲ្យមានសមភាពតាមរយៈសកម្មភាពសំខាន់សូមបងប្អូនជនរួមជាតិវិស័យឯកជនសូមបងប្អូនជនរួមជាតិវិស័យឯកជនអង្គការជាតិអន្តរជាតិទាំងអស់ចូលរួមជាកម្លាំងនៅក្នុងចរន្តជាតិតែមួយទប់ស្កាត់ជំងឺឆ្លងនានាដើម្បីបញ្ឈប់នៅជំងឺអេដស៍នៅឆ្នាំ2025ជាមួយនឹងការធ្វើឲ្យមានសមភាពនៅក្នុងសង្គមជាតិហើយមួយវិញទៀតនោះគឺត្រូវតែស្វែងយល់ជាប្រចាំនៅចំណេះដឹងថ្មីថ្មីស្ដីអំពីការបង្ការការចម្លងមេរោគអេដស៍និងការរាលដាលនៃមេរោគអេដស៍ដើម្បីបង្ការខ្លួនយើងគ្រួសារយើងសហគមន៍យើងនិងសង្គមជាតិយើងសូមប្រជាពលរដ្ឋដែលបានប្រព្រឹត្តឬក៏សង្ស័យឆ្លងមេរោគអេដស៍ត្រូវស្វែងរកសេវាផ្ដល់ប្រឹក្សានិងធ្វើតេស្តឈាមដែលរក្សាការសម្ងាត់មានដូចជាសេវាអង្គការសង្គមស៊ីវិលសេវាឯកជនឡាដើម្បីអាចសម្រេចចិត្តទៅទទួលសេវាថែទាំនិងព្យាបាលបន្តបានទាន់ពេលវេលាសូមស្ត្រីមានផ្ទៃពោះទាំងឡាយត្រូវស្វែងយល់សេវាថែទាំនិងពិនិត្យផ្ទៃផ្ទួនិងពិនិត្យផ្ទៃពោះឲ្យបានយ៉ាងតិច4ដងនិងទៀងទាត់តាមការណែនាំដើម្បីសុខភាពមាតានិងទារកជាពិសេសអាចជួយទប់ស្កាត់ការចម្លងមេរោគអេដស៍និងមេរោគស្វាយពីម្ដាយទៅទារកសូមបងប្អូនប្រជាពលរដ្ឋបញ្ឈប់ការរើសអើងទៅលើអ្នកផ្ទុកនិងអ្នកជំងឺអេដស៍ដែលជាអំពើផ្ទុយទៅនឹងច្បាប់ស្តីពីការបង្ការនិងការទប់ស្កាត់ការរីករាលដាលនៃមេរោគអេដស៍និងជំងឺអេដស៍នៅកម្ពុជាសូមបងប្អូនក្នុងក្រុមប្រជុំខ្ពស់រួមមានបរិះរួមភេទជាមួយនឹងបរិះអ្នកខ្លែងភេទអ្នកបំលែងភេទនិងស្ត្រីបម្រើការងារនៅតាមគ្រឹះស្ថានសបាយមនុស្សពេញវ័យត្រូវយកចិត្តទុកដាក់ក្នុងការបង្ការជំងឺអេដស៍និងជំងឺឆ្លងផ្សេងៗទៀតទាំងបច្ចុប្បន្ននិងអនាគត។